គ្រូបង្វឹកបងខ្លះដែរនិយាយឲ្យខ្លះមុនការប្រកួតជាមួយនឹងកម្ពុជាក្រុមជម្រើសជាតិកម្ពុជានឹងត្រូវប្រកួតលក្ខណៈមិត្តភាពជាមួយនឹងក្រុមជម្រើសជាតិបង់ក្លាដេសនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2022នៅពហុកីឡដ្ឋានជាតិមរតកតេជោមុនការប្រកួតមកមើលចំណាប់អារម្មណ៍របស់លោកជាវីហ្វឺណាន់ដេសកាប្រេរ៉ាម៉ាទីនដែលជាគ្រូបង្វឹកបង់ក្លាដេសក្នុងសន្និសីទសារព័ត៌មានមុនការប្រកួតជាមួយនឹងកម្ពុជាលោកថ្លែងថាយើងយល់ថាកម្ពុជាបានទទួលក្រុមយើងបានល្អបំផុតដែលវាជាកត្តាសំខាន់សម្រាប់កីឡាករមានភាពងាយស្រួលក្នុងការត្រៀមលក្ខណៈសម្រាប់ការប្រកួតដូច្នេះការប្រកួតនៅយប់ថ្ងៃស្អែកនេះពួកយើងមានកម្លាំងកាយកម្លាំងចិត្តដើម្បីធ្វើការប្រកួតឲ្យបានល្អបំផុតនៅយប់ស្អែកលោកបន្តទៀតថាហើយពួកយើងមកទីនេះគឺដើម្បីបង្ហាញឲ្យអ្នកទាំងអស់គ្នាបានឃើញពីជ័យជំនះរបស់ពួកយើងដូច្នេះរងចាំមើលទាំងអស់គ្នាថាតើបងខ្លាដែរអាចយកឈ្នះជម្រើសជាតិកម្ពុជាបានដែរឬយ៉ាងណា